បាទជំរាបសួរបងប្អូនបាទស្វាគមន៍មកកាន់បាទវីដេអូបាទរបស់ខ្ញុំបាទមកជា Sport of C បាទនៅលើ Channel MS Sport មករយៈនេះគឺខ្ញុំបានចេញ status បាទច្រើនហើយនៅលើ page របស់ខ្ញុំបាទហើយថ្ងៃនេះគឺខ្ញុំចេញវីដេអូបញ្ជាក់បាទជូនបងប្អូនឲ្យច្បាស់តែម្ដងតើការដែលយើងបដូរមកវិញ្ញាសាគុណខ្មែរយើងអាចនឹងធ្វើការប្រកួតបានដែរយ៉ាងណាបាទប្រទេសប្រមាណចូលរួមទៅយើងអាចធ្វើតបាទបាទអញ្ចឹងគឺយើងនឹងមានកិច្ចប្រជុំបាទសហព័ន្ធគុណខ្មែរអន្តរជាតិនឹងធ្វើការប្រជុំនៅថ្ងៃទី26ខាងមុខនេះហើយដើម្បីកោះហៅបាទប្រទេសផ្សេងផ្សេងដែលធ្លាប់ចូលរួមការប្រកួតវិញ្ញាសាមួយឥឡូវយើងដូរមកជាគុណខ្មែរវិញសម្រាប់ប្រទេសរបស់យើងបាទក្នុងនោះគឺមាន6 7ប្រទេសបាទភាគច្រើនគឺ8ប្រទេសបាទ8ទៅ7ប្រទេសដែលចូលរួមហើយដែលទីម៉ូហើយនឹងប្រ៊ុយណេគឺអាចដែលចូលរួមទេបាទអញ្ចឹងកន្លងមកនៅម៉ាឡេដូចជា7បាទនៅហ្វីលីពីនដូចជា8ហើយនៅវៀតណាមដូចជា8ដែរបាទអញ្ចឹងខ្ញុំចង់បញ្ជាក់ថាការប្រជុំនេះគឺមានប្រទេស6ចូលរួមបាទថៃគឺអត់ទាន់ច្បាស់ទេហើយសម្រាប់វិញ្ញាសាគុណខ្មែរដែលយើងដូរដូរពី1មកគុណខ្មែរនេះបាទគឺមានត្រឹមតែ4ប្រទេសបាទគឺយើងអាចដំណើរការនៃការប្រកួតបានហើយបាទ4ប្រទេសគឺយើងបូកទៅម្ចាស់ផ្ទះទៀតបាទអញ្ចឹងយើងមិនចាំបាច់ដល់គ្រប់16ប្រទេសសម្រាប់អាស៊ានទេព្រោះថាធ្វើនៃទីមកគឺអាចចូលរួមទេហើយប្រទេសផ្សេងផ្សេងក៏មានសិទ្ធិក្នុងការមិនចូលរួមដូចគ្នាបាទប៉ុន្តែសម្រាប់ថៃដែលថាចង់គម្រាមប្រទេសផ្សេងផ្សេងនោះគឺយើងគិតថាមិនអាចទៅរួចទេព្រោះថាយើងជាម្ចាស់ផ្ទះបាទយើងមានសិទ្ធិក្នុងការដកវិញ្ញាសាផ្សេងផ្សេងរបស់ប្រទេសផ្សេងផ្សេងដែរបាទដូចឧទាហរណ៍ថាដូចនៅវៀតណាមអញ្ចឹងគឺមានកីឡាវូវៀតណាមដែលជាកីឡារបស់វៀតណាមផ្ទាល់អញ្ចឹងបើសិនជាគេមិនចូលរួមគុណខ្មែរយើងមានសិទ្ធិបាទដកវូវៀតណាមចេញពីវិញ្ញាសាក្នុងការធ្វើជាម្ចាស់ផ្ទះរបស់យើងប្រទេសផ្សេងផ្សេងដូចជាបណ្ដូអញ្ចឹងក៏មានក្បាច់គុណបុរាណមកគេដែលមានការប្រកួតផ្សេងផ្សេងអញ្ចឹងបាទមានវិញ្ញាសាដែលគេមានសក្តានុពលដូចជាវីសៃអញ្ចឹងបាទគេហៅបាទមានតុននេះនឹងជាដើមហ្នឹងបាទគឺយើងមានសិទ្ធិអញ្ចឹងបាទអញ្ចឹងគឺចង់បញ្ជាក់បងប្អូនថាត្រឹមតែ4ប្រទេសបាទគឺយើងអាចប្រកួតបានហើយបាទតែថាប្រទេសដែលចូលរួមគឺបើសិនជាមាន4គឺមានន័យថាប្រទេសដែលចូលរួមគឺស្មើនឹងមានមេដាយសម្រាប់មួយនៅក្នុងដៃរួចជាស្រេចហើយបាទអញ្ចឹងគឺចូលមកគឺយើងប្រកួតវគ្គពាក់កណ្ដាលបាច់ប្រត់តែម្ដងហើយមិនមែនមិនដែលមានទេបាទគឺ C game សឹងតែរាល់ឆ្នាំឯងវិញ្ញាសាខ្លះគឺមានតែ4ប្រទេសទេហើយសំបីតែវិញ្ញាសាបដាល់អីហ្នឹងបាទសកលឬក៏វិញ្ញាសាមួយហ្នឹងក៏ប្រភេទទម្ងន់ខ្លះក៏មាន4ដែរបាទដូចនៅវៀតណាមដូចព្រមឆ្នាំប្រកួតអញ្ចឹងបាទគឺមានតែ4ទេបាទអញ្ចឹងគឺទោះបីជាយើងចាញ់ជុំទី1ក៏បានមានដែរសម្រាប់ដែរបាទបានសម្រាប់ផ្ទួនអញ្ចឹងទៅបាទនេះចង់បញ្ជាក់បងប្អូនអញ្ចឹងអញ្ចឹងតែយើងមិនមែនថាយើងមាន4ប្រទេសទេបាទគឺយើងអាចនឹងមានដល់6ប្រទេសបាទ6ប្រទេសយើងបូកជាមួយនឹងកម្ពុជារបស់យើងមួយទៀតគឺ7ប្រទេសបាទគឺបាទនេះថាច្រើនបាទច្រើនយើងអាចនឹងអត់តែថៃឬក៏សិង្ហបុរីទេសម្រាប់ប្រ៊ុយណេហើយនឹងទីម៉ូគឺគាត់មិនដែលចូលរួមទេសម្រាប់ការប្រកួតវិញ្ញាសាមួយនេះបាទនេះចង់បញ្ជាក់បងប្អូនឲ្យច្បាស់អញ្ចឹងបាទអញ្ចឹងនៅពេលប្រជុំរួចរាល់ហើយគឺយើងនឹងដឹងច្បាស់ថាប្រទេសណាដែលចូលរួម 100% បាទ 100% ប៉ុន្តែសម្រាប់យើងគឺនៅប្រតិបត្តិការចំហជាប់សម្រាប់ការបដូរមកបដូរឈ្មោះបាទពី1មកវិញ្ញាសាគុណខ្មែរដែលយើងធ្វើជាម្ចាស់ផ្ទះ SEA Games ឆ្នាំ2023ដែលក្រុងចាប់ដើមនៅថ្ងៃទី5បាទខែឧសភាឆ្នាំ2023នេះតែម្ដងបាទគឺយើងចាប់ដើមត្រៀមបាទរាប់ថយក្រោយហើយបាទគឺ100ថ្ងៃបាទអរគុណបាទគឺចង់បញ្ជាក់បងប្អូនឲ្យច្បាស់ប៉ុណ្ណឹងបាទខ្ញុំឲ្យបងប្អូនមិនទល់សង្ស័យថាតើយើងអាចប្រកួតបានអត់យើងប្រកួតម្នាក់ឯងអីបើគេអត់ចូលរួមវិញបាទគឺចាប់ពី4ប្រទេសបាទចាប់ពី4ប្រទេសឡើងគឺយើងប្រកួតបានតែបើក្រោម4ប្រទេសមាន3ប្រទេសគឺយើងមិនអាចប្រកួតបានទេអានេះសម្រាប់លក្ខខណ្ឌនៃការរៀបចំវិញ្ញាសាផ្សេងផ្សេងសម្រាប់ SEA Games បាទប៉ុន្តែគឺយើងមានភារកិច្ចខ្ពស់បាទគឺយើងមិនត្រឹមតែ4ទេបាទគឺយើងអាចលោតដល់6 7ប្រទេសដែលនឹងចូលរួមការប្រកួតព្រោះថាយើងមានការមានអំណាចខ្លះដែរបាទក្នុងនាមជាម្ចាស់ផ្ទះបាទបញ្ជាក់បងប្អូនប៉ុណ្ណេះបាទបញ្ជាក់បងប្អូនប៉ុណ្ណេះហើយក៏
miền cả khoa khá đấy có ai chia sẻ đấy bộ đàm trong triệu bộ phôn bộ dương trong châu rùm tất cả kia mà sắp đạp quân mai bộ dương ọc quân sông thì được bạn.